បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូរបស់ខ្ញុំបាទទេពធីតាអឺឥឡូវនេះគឺខ្ញុំនៅកន្លែងស្រះទឹកបាទស្រះទឹកនេះគឺអឺជាស្រះបើលំដាប់ទី3តែបើសិនជាចំនួននៃស្រះនេះជីកជាស្រះទី5បាទតែគាត់ថាពីលេខរៀងពីលើមកក្រោមមកគឺកន្លែងទី3ហើយបាទអឺខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាអ្នកដាំទុរេនកំពុងតែជួបបញ្ហាគឺបញ្ហាទឹកនេះឯងបាទជាក់ស្ដែងនៅក្នុងឆ្នាំនេះឆ្នាំ2024នេះគឺបញ្ហាទឹកគឺជាបញ្ហាសំខាន់ជាបញ្ហាមួយដែលបងប្អូនទាំងទូទាំងប្រជាជាតិកម្ពុជាយើងសុទ្ធតែជួបបញ្ហាគ្រោះរាំងស្ងួតដូចគ្នាជាក់ស្ដែងចំការទុរេនតកាំងសម្បូរព្រៃគុកនេះគឺអត់មានទឹកភ្លៀងតាំងពីខែ10មកម្លេះបាទអញ្ចឹងពីខែ10មកឥឡូវនេះថ្ងៃនេះគឺជាថ្ងៃចុងក្រោយនៃខែមេសាហើយខែ4ហើយអញ្ចឹងតាំងពីខែតុលារហូតមកដល់ខែមេសាយូរខែដែរបាទមានន័យថាតាំងពី10 11 12ខែ1ខែ2ខែ3ខែ4 5ខែ6ខែដែលអត់មានទឹកភ្លៀងសូម្បីតែមួយដំណក់បាទអញ្ចឹងវិធានការរបស់យើងខ្ញុំមានតែពង្រីកស្រះបាទតែបើសិនជាការអូបន្លាយនៃរាំងស្ងួតនេះតទៅទៀតក៏នៅតែជាក្តីបារម្ភព្រោះស្រះគម្រោងស្រះរបស់យើងធ្វើមួយនេះគឺនៅក្នុងគម្រោង50ម៉ែត្របដោយ150ម៉ែត្រអឺជាក់ស្ដែងឥឡូវនេះតតឹងយើងអត់តន់បានដោយសារយើងត្រូវការទឹកជាបន្ទាន់អញ្ចឹងយើងផ្អាកការឋាននៃការយើងបូមទឹកសិនតែទឹកដែលមាននៅខាងក្នុងនេះស្រាប់ហ្នឹងខ្ទង់ប្រហែលជា72,000ម៉ែត្រគីបហើយគ្រប់ស្ថានីយ៍ទាំងអស់យើងមានទឹកប៉ុណ្ណឹងសម្រាប់ដែលជួយបដោះអាសន្នសិនបាទជួយបដោះអាសន្នសិនក្នុងគ្រានេះអញ្ចឹងយើងនឹងបន្តការជីកនៅការឋានបន្តពីនឹងទៅទៀតស្រះបន្តពីនឹងទៀតអញ្ចឹងអ្វីដែលជាបញ្ហាសម្រាប់អ្នកដាំទុរេននៅរដូវកាលឆ្នាំ2024នេះគឺបញ្ហាទឹកនេះគឺជាបញ្ហាសំខាន់ណាស់បាទត្រង់នេះគឺចង់បង្ហាញឲ្យបងប្អូនថាគួរតែគិតគូរឲ្យបានមែនតែនគឺបញ្ហាទឹកនេះបាទយើងត្រៀមទៀតយើងត្រូវគិតថាឆ្នាំទៅមុខយើងនឹងជួបបញ្ហានេះអញ្ចឹងយើងត្រូវមានស្រះសម្រាប់ស្តុកទឹកទុកនៅរដូវប្រាំងដូចឆ្នាំនេះបាទហើយមួយវិញទៀតតកតងនឹងការប្រើប្រាស់ប្រេងបាទគួរតោងគិតទៅលើបញ្ហាសូឡាបាទដោយចំការយើងខ្ញុំគឺយើងមានសូឡាដល់យើងមានសូឡាអញ្ចឹងទៅយើងបានធូរចំណាយយើងខ្សត់ទឹកបន្តិចតែយើងត្រូវមានសូឡាសម្រាប់ជួយកាត់បន្ថយចំណាយទុកយកចំណាយថ្លៃប្រេងយកទៅទប់ទៅលើបញ្ហាអ្វីផ្សេងៗទៀតដែលវានឹងកើតឡើងបាទធម្មតាអាកាសធាតុបែបនេះក៏វាអំណោយផលដល់សត្វល្អិតដែរបាទដូចនេះសត្វល្អិតក៏ធ្វើទុកយើងដូចគ្នាដែរអញ្ចឹងទុកថាវិការខ្លះយកទៅទប់ជាមួយសត្វល្អិតជាមួយនឹងការកែច្នៃឧបករណ៍វឹតទឹកនៅលើកពូលអីៗទៀតសម្រាប់ធ្វើភ្លៀងសបនិមិត្តបាទអញ្ចឹងទឹកគឺជាបញ្ហាសំខាន់ការស្តុកទឹកគឺជាបញ្ហាសំខាន់យើងត្រូវលៃលោកយ៉ាងណាឲ្យទឹកនឹងគ្រប់គ្រាន់បានទុរេនរបស់យើងបន្តទៅមុខទៀតបានដំណាក់កាលនេះស្ទើរតែមិនគិតពីផ្កាផ្លែទេគិតថាធ្វើម៉េចឲ្យមានទឹកសម្រាប់ស្រោចស្រពបាទជាក់ស្ដែងស្រះគឺទឹកបញ្ជីកថ្មីៗអញ្ចឹងបាទអឺយើងមាន
5ស្រះរបៀបនឹងដើម្បីទប់ពូថាតម្រូវការរបស់យើងមិនក្រោមពី1500ទៅ2000ម៉ែត្រគីបក្នុងមួយថ្ងៃទេដែលយើងស្រោចរាល់ថ្ងៃនេះអញ្ចឹងបញ្ហាស្រះគឺជាបញ្ហាសំខាន់ដូច្នេះពីនេះទៅយើងចាប់ដើមយកទៅជួយនៅឡូខាងលើឥឡូវយើងកំពុងដំឡើងម៉ូទ័រមួយទៀតសម្រាប់បូមចេញពីនេះដោយប្រើប្រាស់ដោយប្រព័ន្ធសូឡាហ្នឹងគឺ22គីឡូវ៉ាត់បាទ22គីឡូវ៉ាត់វាប្រហាក់ប្រហែលនឹង30សេសដើម្បីចិញ្ចូនទឹកហ្នឹងព្រោះយ៉ាងហោចណាស់ក៏យើងត្រូវការទឹកក្នុងតិចបំផុតក៏50ទៅ70ម៉ែត្រគីបក្នុង1ម៉ោងដែរសម្រាប់បញ្ជូនយកទៅស្រោចស្រពស្ថានីយ៍បែបនេះបូមបែបនេះគឺសប្តាហ៍នៅក្នុងចំការទុរេនតកាំងយើងគឺមាន5សម្រាប់បញ្ជូនទៅទប់ជាមួយទុរេនបាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺចំណុចសំខាន់បំផុតគឺចង់ផ្ដាំផ្ញើដល់បងប្អូនដែលអ្នកដាំទុរេនថាបើសិនជាអត់មានទឹកគ្រប់គ្រាន់ទេឈប់អាបន្តដាំទៅទៀតអីបាទសិក្សាទឹកក្រោមដីមានស្រះមានអីត្រៀមចាប់ពីថ្ងៃនេះតទៅគឺត្រូវតែត្រៀមកុំរងចាំទឹកភ្លៀងអីទៀតជាក់ស្ដែងដូចឆ្នាំនេះរដូវកាលផ្កាផ្លែចូលមកដល់ស្រាប់តែអត់មានទឹកតំបន់ខ្លះអត់ទឹកតែម្ដងរហូតដល់ទិញទឹកគេយកមកស្រោចរហូតដល់ដឹកទឹកដោយរថយន្តដោយគោយន្តយកមកស្រោចដំណាំទុរេនដូចជាអណ័យអធមហើយបុកម្ដងទៀតបុកអត់ចាញ់ទៀតចាញ់តិចទៀតចំណាយថវិកាច្រើនហើយបានទឹកតិចទៀតអញ្ចឹងមានតែភាពតស៊ូមានតែភាពអំណត់ព្យាយាមបាទតែនៅក្នុងក្របខ័ណ្ឌមួយដែលយើងអាចគ្រប់គ្រងបានបាទដូចនេះវីដេអូខ្ញុំបង្ហាញនេះគឺបញ្ហាប្រព័ន្ធទឹកបញ្ហាស្រោចស្រពប្រើប្រាស់ទឹកដោយសន្សំសំចៃបំផុតដែលអាចធ្វើទៅបានបាទខ្ញុំបាទទេពធីតារបស់វីដេអូរបស់ខ្ញុំមានប៉ុណ្ណេះសូមអរគុណសូមជម្រាបលា